និងដើមឈើធំមួយដើមហើយដើមឈើនឹងគឺមានពួកអមនុស្សនឹងនៅរក្សាដែលអមនុស្សនៅរក្សានឹងគឺមានន័យថានៅលើដើមឈើនឹងជាវិមានរបស់ទេវតាដែលកើតអំពីឧតុជាសមុទ្រឋានប៉ុន្តែមនុស្សយើងជាសាមញ្ញដែលជាអ្នកមានភ្នែកសាច់យើងជាមង្សៈចក្ខុនឹងយើងមើលមិនឃើញទេលុះត្រាតែយើងមានវិជ្ជាឬក៏មានតបចក្ខុអីទើបយើងអាចឃើញរឿងនឹងបានដល់ពេលអញ្ចឹងមានទេវតាដែលជាអមនុស្សនៅនឹងដើមឈើនឹងដែលជារុក្ខទេវតានឹងពេលនឹងលោកមកកាប់ដល់មកកាប់អញ្ចឹងទេវតាទាំងអស់នឹងធម្មតាកាលណាដែលវិមានរបស់ខ្លួននឹងឯងនឹងត្រូវវិនាសដោយសារតែដើមឈើនឹងដួលរលំទៅព្រោះវិមាននឹងវាតាំងនៅព្រោះអាស្រ័យដើមឈើនឹងហើយបើសិនដើមឈើនឹងដួលរលំទៅវិមានរបស់ខ្លួនឯងក៏អស់ទៅតាមនឹងដែរអញ្ចឹងបានធ្វើសំឡេងឲ្យលោកឮលោកមិនឃើញទេប៉ុន្តែធ្វើឲ្យឮថាប្រគុណម្ចាស់សូមកុំនិមន្តកັບដើមឈើនឹងអីទៀតព្រោះដើមឈើនឹងជាវិមានកណានៅទេដល់ពេលអញ្ចឹងទៅលោកធំលឺពួកលោកត្រូវការឈើនឹងដើម្បីសាងសង់កុដិហើយនោះអញ្ចឹងទេវតានឹងក៏ឃើញថាប្រហែលលោកមិនលឺអញ្ចឹងអញនឹងបង្ហាញកូនឲ្យឃើញទៅលោកលែងកាប់ព្រោះលោកជាអ្នកបួសដល់ពេលអញ្ចឹងក៏បានដាក់កូននឹងបង្ហាញឲ្យទេវតាឲ្យលោកឃើញលោកទាញប្រថៅទៅវាមិនបានទប់ជាប់អីមួយទំហឹងទៅវាផ្លាត់ទៅហាក៏ដាច់ដៃកូនទេវតានឹងទេវតានឹងខឹងតាមនៅក្នុងបត្រៃវដកអតកថានឹងថាបើទេវតានឹងទប់មិនបានទេផ្ទះកំភ្លៀងលោកនឹងឈឺសកុតបានប៉ុន្តែពេលដែលរៀបនឹងផ្ទះកំភ្លៀងលោកនឹងក៏នឹកឃើញដល់ព្រះសម្មាសម្ពុទ្ធថាលោកនឹងក៏មានព្រះពុទ្ធបិតាជាអ្នកគ្រប់គ្រងរក្សាក៏យកឬនឹងទៅក្រាបបង្គំទូលព្រះសម្មាសម្ពុទ្ធហើយព្រះអង្គក៏ទ្រង់ត្រាស់បញ្ញត្តិមិនឲ្យភិក្ខុនឹងកាប់ដើមឈើដែលបំផ្លាញនៅភូតគាមនឹងគឺថាត្រូវអាបត្តិបាចិត្តយៈអីចឹងតាមដំណើររឿងរ៉ាវនឹងយើងឃើញថាមានពពួកអមនុស្សជាទេវតានឹងនៅតាមដើមឈើនឹងក៏មានដូចជាមានដើមជ្រៃធំមួយដើមទៀតហើយព្រះសម្មាសម្ពុទ្ធព្រះអង្គយាងទៅគឺថាឃើញព្រះអង្គយាងទៅដើមឈើនឹងឯងប៉ុន្តែនៅទីនោះមានវិមានយ៉ាងធំរបស់សេនាបតីយៈគឺឈ្មោះអលវកៈហើយបើយើងឃើញទៅដូចឃើញដើរចូលទៅដើមឈើដើមជ្រៃហ្នឹងឯងប៉ុន្តែដើមជ្រៃហ្នឹងពេលដែលចូលទៅហ្នឹងគឺថាកត្រភៈបើកទ្វារថ្វាយព្រះដំណិភិបព្រះអង្គទៅគង់នៅនឹងបល្ល័ង្ករបស់អលវកយៈហ្នឹងឯងហើយអលវកយៈហ្នឹងបរិភោគសាច់មនុស្ស12ឆ្នាំឯងគូចានោះបាទឯងស្ដាច់នឹងដំបងនោះគឺថាស្ដាច់នៅក្នុងនគរនឹង
បបបាញ់សត្វរត់រត់ទៅទៅចូលនៅក្នុងក្រមដើមឈើហ្នឹងអីបានទទួលនៅអាជ្ញាពីស្ដេចមហារាជថាចន្លោះដីដែលមានមណ្ឌលសីមាប្រពន្ធនេះអ្នកឯងធ្វើអីអានឹងរឿងអ្នកឯងគឺអនុញ្ញាតចឹងត្រូវចាប់ស្ដេចនឹងហើយត្រូវបរិភោគបានស្ដេចនឹងសន្យាថាចាំនាំមនុស្សឲ្យមកបរិភោគហើយក៏មិនបានកំណត់ពេលវេលានឹងថាប្រមាណទេចឹងគ្រូចាស់នោះណាអញ្ចឹងក៏ត្រូវបន្តយកមនុស្សនឹងទៅតាំងពីមនុស្សក្នុងពន្ធនាគាររហូតដល់មនុស្សចាស់រហូតទីផុតយកកុមារគេរត់ចោលអស់នៅសោះកូនឯងនឹងយកកូនឯងទៅឲ្យនេះនឹងបរិ